ូមព្រះជាម្ចាស់សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរបានប្រកបដោយព្រះពរគឺជាស្ដេចនឹងហើយនៅលើពិភពលោកទាំងមូលដែលបានប្រទានលុយមកផែនដីនេះអាទូបង្គំបានចាយទូបង្គំសូមថ្វាយព្រះពរព្រះអង្គនៅអស់កាលជានិច្ចក្នុងនាមព្រះយេស៊ូវជាបត្រាព្រះអង្គជាព្រះលើអស់ទាំងព្រះជាស្ដេចលើអស់ទាំងស្ដេចជាព្រះដែលមានព្រះហស្ថស្ដាំដ៏ខ្លាំងពូកែអាមែនចែកគ្នាម្នាក់មកលាក់តើបងយកទៅដើរបានម្នាក់មួយក៏ជួបគ្នាហើយយកម្នាក់មកលាក់ហើយកូនយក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 